នេះឃើញក្បាលវាបងប្អូននេះស៊ុំបងប្អូនបងប្អូនដល់កបងប្អូនដល់កពេញលេងបងប្អូន នេះបងប្អូនមកដល់កន្លែងមើលគប់យើងទៀតហើយហើយចាំបានឬមិនបានចាំខ្ញុំថតឲ្យបងប្អូនមើលឥឡូវនេះយើងមកមើលទេសភាពនៅកន្លែងដាក់ពស់របស់យើងបងប្អូនសិតតែភ័យអញ្ចឹងនេះភ័យអញ្ចឹងហើយចូលមិនចូលចាំមើលខ្ញុំថតឲ្យបងប្អូនមើលទៀតបងប្អូន នេះបងប្អូនចូលមួយហើយបងប្អូនអូយពស់ព្រេងបងប្អូនបាប៉ុណ្ណាណៃបងប្អូនអូយពស់ព្រេងចូល1គីឡូហើយចូល1គីឡូ1គីឡូពីរបីខាំហើយបងប្អូនពស់នេះមានទូចទេពស់ព្រេងនេះសិតតែសាច់បងប្អូនអូយនេះធំណាស់បងប្អូនអូយពស់ព្រេងមកក្បាលវានេះគេសិតតែសាច់កន្លែងណាក៏សាច់ដែរបងប្អូនពស់ព្រេងនេះដល់កបងប្អូនអូយពស់ព្រេងធំមែនតើបងប្អូន និយាយទៅពស់ព្រេងនៅនេះចូលលោបមួយមួយមិនទូចទេបងប្អូនធំធំអាធំធំអានេះហើយឃើញពងរផ្លូវចេញបងប្អូនដល់កពស់ព្រេងនេះបងប្អូនអូយធំធំអានេះធំធំអាបងប្អូនអូយអានេះស្ងោមួយឆ្នាំងពីរនាក់អីល្មមបងប្អូនល្មមពស់ព្រេងនេះ ល្មមបងប្អូនពងរផ្លូវចាញ់ធំបងប្អូនអូធំអាធំអានេះមកបុកកម្លាំងបុកបងប្អូនឃើញទេបុកឡើងកើប្រើនេះឃើញឃើញបងឃើញបងប្អូនឃើញអត់ឃើញអត់នេះបងប្អូនធំបងប្អូនអូពោះនេះធំអាខ្ញុំមើលក្បាលវាខ្ញុំអត់ហ៊ាន ប៉ះវាបងប្អូនខ្ញុំខ្លាចកាឡាវាអាពុះហ្នឹងអាពុះផ្សេងហ៊ានប៉ះហ៊ានចាប់អាហ្នឹងខ្ញុំហ៊ានខ្ញុំខ្លាចកាឡាវាបងប្អូននេះបងប្អូនមើលក្បាលវាបងប្អូនគេនេះក្បាលវានេះនេះឃើញឃើញក្បាលវាបងប្អូនគេឃើញទេនេះនេះបងប្អូននេះនេះឃើញនេះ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 ឃើញក្បាលវាបងប្អូនគេនេះនេះស៊ុំបងប្អូនគេដល់កបងប្អូនអូដល់កពេញលេងបងប្អូនអូពេញលេងពុះនេះពេញលេងហើយធំណាស់បងប្អូនមិនដឹងពុះព្រេងធំហ្មងហ្មងយីមែនលើកពុះព្រេងម៉ែស្រេចពុះព្រេងបងប្អូនរាប់តែឃើញហ្នឹងប៉ិនពីមីជើងឯណាមកប៉ុណ្ណានេះធំមកបងប្អូនអូធំធំធំអានេះលើកទី1បងប្អូនអើយលើកទី1ធំម៉ងម៉ងនេះពស់នឹងអត់មានពើបងប្អូនវាអត់មានចេះខំអីទេតែគ្រាន់តែយើងវាញើតញើតវាអញ្ចឹងខ្ញុំឲ្យងើតតែកាឡាវាទេក៏ពស់ផ្សេងហ៊ានកាន់អានេះគ្រាន់តែហ៊ានប៉ះតិចតិចអានេះចូលគីឡូចូលគីឡូធំហ่ะចូលគីឡូនេះបងប្អូនឃើញទេ